ព្រះសម្មាសម្ពុទ្ធប៉ុន្តែ បាទឯងគឺនេះរូបព្រះអង្គ រូបព្រះអង្គ ទម្រង់ទម្រង់ថ្ម ទម្រង់ថ្មជាជារូបប្របាទហើយមកនៅលើប្របាទនេះមានជាចម្លាក់កំពុងឈូកបាទហើយនេះមានរូបព្រះអីទេយើងមើលឃើញទេបាទ ទេប្រណំ គេប្រណំមែនមិនដឹងបាទ កាន់ដូចកាន់ផ្កាឈូកឯង បាទកាន់ផ្កាឈូក កាន់ផ្កាឈូកហើយគង់លើផ្កាឈូក បាទហនុមាន បាទហនុមានទី នោះសូមយៈ មកខាងនេះវិញបងប្អូន សូមដូចប្របាទ នេះយើងនេះកុំទៅបាំងអានេះយើងមើលយល់នេះទៅវាជាពលឺមក ដូចមនេះអីសីឬ តាយសី តាអីសី តម្រងតម្រងនេះជាអីសី បាទអីសីដូចកាន់ នេះនេះអឺបើយើងបើយើងទៅនេះនេះប្របាទនេះទៅនេះប្រឡោះនេះប្របាទ បាទ ប្រឡោះនេះប្របាទត្រង់ទ្រាយម្នេះមកម្នេះនេះពហោះ បាទបាទ ហើយពហោះនេះកាន់នេះកាន់នេះកាន់ជាកសៀវទឹក អូកសៀវទឹកបាទបាទ ហើយនេះនេះនេះពហោះទៅនេះដៃ បាទ កាន់ជួយច្រត់ធ្វើអីចឹងទៅ វ៉ាវបាទហ្នឹងហើយ នេះដើម្បីឲ្យច្បាស់វាគ្រាន់តែអ្នកប៉ូរ៉េវិទូ បាទនេះនេះបងប្អូន ទៅទៅជាអ្នកបូរ៉េវិទូវិញហើយទៅអ្នកប្រវត្តិវិទូទៅធ្វើស្អីក៏ប្រវត្តិវិទូគេសរសេរផ្សេងអ្នកបូរ៉េវិទូមានន័យថា កន្លែងនេះគឺជាកន្លែងអីគេបង អឺ